និយាយពីកើតមកតាំងពីកើតមករស់ទល់ថ្ងៃហ្នឹងរស់ដោយសារអីញោមឥឡូវអាត្មាឧទាហរណ៍អញ្ចេះទៅចុះបើឆ្លើយត្រូវអាត្មាជូនពិន្ទុ1លានណាញោមណាហើយនរណាបានពិន្ទុច្រើនជាងគេគេឆាប់ឲ្យវីសាទៅទស្សនកិច្ចលេងឋានសួគ៌អញ្ចឹងញោមកុំលាក់លៀមអីឆ្លើយជាមួយអាត្មាឲ្យត្រង់មើលតាំងពីកើតមកទល់ប៉ុណ្ណេះស្លៀកពាក់សពុតខោអាវម៉ែឪទិញឲ្យសរុបទៅអស់ប្រមាណកាផ្លេម្នាក់ហើយញោមអត់ចាំអត់បានរាប់អត់អស់អដូចអាត្មាអីក៏ដូចយ៉ាងនេះអាត្មាក៏អត់ដឹងដែរអញ្ចឹងប្រើសពុតខោអាវម៉ែឪទិញឲ្យស្លៀកពាក់ហ្នឹងតាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យឆ្អេះឆ្អាបដល់ថ្នាក់រាប់មិនអស់ណាញោមណាឥឡូវទុកម្ដុំសិនសួរមួយទៀតបើឆ្លើយត្រូវបានពិន្ទុ2លានតាំងពីកើតមកទល់ប៉ុណ្ណេះហូបបាយម៉ែឪបើគិតទៅអស់ប្រមាណចានហើយបើគិតជាអង្គអស់ប្រមាណកំប៉ុងម្នាក់ហើយញោមសុំឆ្លើយអត់ដឹងទៀតណាបើថាដឹងថា10 20កំប៉ុងឬ10 20តោននេះទៅស្អែកទៅទិញយកមកសងឲ្យរួចតម្រង់ដល់អត់ដឹងអញ្ចឹងដឹងសងអាម៉េចហ្នឹងនិយាយត្រង់ទៅមិនថាតែញោមទេអាត្មាក៏អត់ដឹងដូចតែគ្នាហើយឥឡូវមកសំណួរទៀតបើឆ្លើយត្រូវបានពិន្ទុ3លានតាំងពីកើតមកទល់ប៉ុណ្ណេះដេកកទេលខ្នើយភួយមុងម៉ែឪតាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យប្រឡាក់ទាំងអស់ប្រមាណកាផ្លេម្នាក់ហើយញោមអត់ដឹងទៀតណាអូកាន់តែដូចគ្នាមែនតែនហោះឥឡូវសួរមកសំណួរទៀតប្រហែលជាដឹងជូនពិន្ទុ4លានតាំងពីកើតមកទល់ប៉ុណ្ណេះតកកម៉ែអស់ប្រមាណកែវក្រែមកៃម៉ែអស់ប្រមាណដុំលេបថ្នាំអស់ប្រមាណគ្រាប់បើចាក់វិញប្រមាណមួយជុលហើយសុំឆ្លើយរត់តែអត់ដឹងទៀតណាអូដូចអាត្មាសុទ្ធតែមកអត់ដឹងដូចគ្នាឥឡូវយើងរាប់អាអត់ដឹងអាអត់ដឹងមិញហ្នឹងវាមាន4អត់ដឹងមួយអត់ដឹងថាស្លៀកពាក់ខោអាវអស់ប្រមាណណាញោមណាអត់ដឹងមួយទៀតអត់ដឹងថាតាំងពីកើតមកនឹងហូបបាយម៉ែឪអស់ប្រមាណទេអត់ដឹងមួយទៀតអត់ដឹងថាដេកកទេលខ្នើយភួយមុងអស់ប្រមាណអត់ដឹងមួយទៀតមិនដឹងថាអស់ថ្នាំប្រមាណភេសជ្ជៈប្រមាណក្រែមកៃតកកប្រមាណនេះអញ្ចឹងអត់ដឹងសរុបទៅមាន4ហើយនិយាយតាំងពីកើតមកទល់ប៉ុណ្ណឹងរស់ដោយសារ4មុខនឹងតើមែនអីអត់ញោមបើរស់ដោយសារ4មុខនឹងចម្លើយឆ្លើយដំបូងថាយើងរស់តាំងពីដើមមកទល់ថ្ងៃហ្នឹងដោយសារអា4មុខនឹងហើយអា4មុខនឹងគេហៅអីគេអា4មុខនឹងហើយគេហៅបច្ច័យ4បល័យថាបដិជាណੰអេថាតិជាបច្ចយោគ្រឿងអាស្រ័យចិញ្ចឹមជីវិតឲ្យរស់ប្រព្រឹត្តទៅតាំងពីកើតមកទល់ថ្ងៃហ្នឹងដោយសារបច្ច័យបច្ច័យហ្នឹងមាន4អញ្ចឹងបច្ច័យគឺគ្រឿងអាស្រ័យចិញ្ចឹមជីវិតយើងឲ្យរស់ទល់ថ្ងៃហ្នឹងហ្នឹងណាញោមណាអា4មុខមិញហ្នឹងឯងគេហៅបច្ច័យ4ហ៎ហើយគេហៅបច្ច័យ4ហ្នឹងហៅរបៀបម៉េចខ្លះអាសពុតខោអាវស្លៀកពាក់នេះគេហៅចៃវរៈបច្ច័យអើបើខាងលោកស្បងស្បៃត្រៃជាពទៅបើខាងញោមចេញវរៈបច្ច័យអារឿងខោអាវនឹងឯងហ៎ហើយអាគ្រឿងបាយទឹកហូបនំចំណីអីនេះគេហៅបណ្ឌបាតបច្ច័យអាគ្រឿងដេកគ្រឿងនៅទីសេនាសនៈកទេលខ្នើយភួយមុងគេហៅសេនាសនៈបច្ច័យអាគ្រឿងថ្នាំគ្រឿងតកកគ្រឿងក្រែមកៃអានឹងគេហៅគិលានភេសជ្ជៈបច្ច័យអញ្ចឹងសរុបទៅមាន4នឹងហើយបច្ច័យ4មិនមែនបច្ច័យ4លោក4អង្គទេហើយក៏មិនមែន4វត្តដែរក៏មិនមែន4កញ្ចប់ដែរគឺរបស់4យ៉ាងដែលចិញ្ចឹមជីវិតយើងឲ្យរស់តាំងពីដើមទល់ប៉ុណ្ណេះណាញោមណាហើយចុះអា4យ៉ាងចិញ្ចឹមតាំងពីតូចមកទល់ប៉ុណ្ណឹងហ្នឹងជារបស់ណាណារបស់ម៉ែឪអញ្ចឹងយើងជាពាក់ណាណាជាពាក់ម៉ែឪអញ្ចឹងមានន័យថាយើងទាំងអស់គ្នាកំពុងតែជាពាក់បំណុលម៉ែឪគឺជាពាក់បច្ច័យ4ម៉ែឪ